អង្គក្រៅពេលដែលជួបជុំភ្លៀងធំៗហ៊ុនច័ន្ទនីរ័តបានប្រកាសធ្វើរឿងមួយនេះតែម្ដងបងប្អូនប្រកាសជាបានជ្រាបពពាន់ជាមួយនឹងអ្នកនាងហ៊ុនច័ន្ទនីរ័តក្រៅពេលដែលរៀបការហើយបានបង្គប់ឲ្យមានការចាប់អារម្មណ៍និងមានការជជែកវែកញែកយ៉ាងខ្លាំងចំពោះរឿងនាងការរៀបការហើយនោះអ្នកនាងហ៊ុនច័ន្ទនីរ័តដែលត្រូវបានគេស្គាល់ថាគឺជាអ្នកដែលបំរើការងារនៅក្នុងវិ th ័យសិល្បៈអស់រយៈពេលជាច្រើនឆ្នាំមកហើយជាពិសេស នាងក៏បានសម្ដែងនៅក្នុងរឿងក្រមពលិព្រះច័ន្ទនឹងកូនប្រុសក្រមពលិព្រះច័ន្ទនឹងគឺជាពិធីការណីប្រកបដោយវហាសាស្ត្រប៉ុន្តែនៅក្នុងមួយរយៈចុងក្រោយនេះក្រោយពេលដែលរៀបការធ្វើឲ្យប្អូនស្រីរបស់នាងគឺស្រីពៅបានបង្ខំសារក្នុងការមិនពេញចិត្តក្រោយពេលដែលបងស្រីរបស់ខ្លួនរៀបអំពីពីពីតែមិនហើបមិនដាយបងប្អូនដឹងទេរឿងរ៉ាវរបស់នាងហិនច័ន្ទនិរតមានចំណុចចាប់ផ្ដើមហើយក៏មានចំណុចបញ្ចប់ ហើយក៏មានចំណុចមួយមិនចង់ធ្វើឲ្យមានភាពពពកពន់ជាមួយនឹងម្ដាយថែមទៀតនៅក្នុងនោះផងដែរបាយយងទៅតាមការបញ្ជាក់កាលពីអំឡុងឆ្នាំ2021រឿងនេះផ្ទុះម្ដងដោយបងអូនស្រីពើបានបញ្ជាក់ថាតាមការពើតស្ថិតនៅក្នុងស្ថានភាពក្រីក្ររោគព្រឹកខ្វះល្ងៀងបងប្អូនមួយចំនួនដែលគាត់មិនធ្លាប់ឆ្លងកាត់ប្រហែលជាគាត់មិនដឹងទេថាពេលដែលក្រលំបាកស្ថិតនៅក្នុងសភាពតោកយ៉ាម្ដាយឪពុកភៀវច្រើនគឺតែងតែចង់ឲ្យកូននឹងឯង មានអនាគតភ្លឺស្វាងជាពិសេសស្របពេលដែលបងប្អូនជាដូនមួយរបស់អ្នកនាងហ៊ុនច័ន្ទនិរតឬក៏បងប្អូនជាដូនមួយរបស់ម្ដាយអ្នកនាងគឺគ្មានកូនទៀតដូច្នេះក៏សូមអ្នកនាងម្នាក់យកទៅរស់នៅជាមួយហើយនៅក្នុងនោះផងដែរនៅក្នុងនាមជាម្ដាយមិនចង់ឲ្យទៅទេប៉ុន្តែគឺចង់ឲ្យកូននឹងមានអនាគតល្អអាចរៀនសូត្របានខ្ពង់ខ្ពស់ទៅក្នុងថ្ងៃអនាគត បណ្ដាលឲ្យកូនទៅពីព្រោះថាស្ថិតនៅក្នុងស្ថានភាពក្រីក្រគាត់មិនដឹងថាពឹងអ្វីនោះទេគាត់មិនដឹងថាធ្វើយ៉ាងម៉េចនោះទេគឺដើម្បីឲ្យកូនរបស់គាត់អាចក្លាយទៅជាអ្នកទូតធាននៅក្នុងសង្គមនិងអាចក្លាយទៅជាអ្នកជាអ្នកមានចំណេះដឹងនៅក្នុងសង្គមដោយគេដោយឯងដូច្នេះមានតែរោគអ្នកដែលមានសមត្ថភាពឬមានលັດតិភាពនៅក្នុងនោះផងដែរគឺបងប្អូនជាដូនមួយដែលសុំយកទៅនោះគឺយកទៅចិញ្ចឹមឲ្យសន្យាថា នឹងឲ្យមានការតាក់ទងនឹងក៏ដូចជារាប់អានធម្មតាប៉ុន្តែជាចុងក្រោយលັດតផលខបីកាសម៉ាននឹងក៏អោយពេលដែលអ្នកនិងហិនច័ននិរតធំពីងរុកពីងរៀងចូលនៅក្នុងវិធិសិល្បៈក៏ឡើងធំអ្នកតំណងជាមួយនឹងម្ដាយរឿងហេតុវាមានចំណុចចាប់ផ្ដើមនឹងក៏ដូចជាមានចំណុចបញ្ចប់ពពួនជាមួយនឹងរឿងនេះបងប្អូនអាចកឹបតាមការយល់ក៏បានដែរដោយសារតែឪពុកម្ដាយក្រីក្រ និងក្នុងនោះផងដែរដែលបងប្អូនអាចដឹងច្បាស់ថាពេលដែលគ្រឹះក្រគឺឪពុកម្តាយគ្រប់រូបគឺតែងតែចង់ឲ្យកូននឹងចេះដឹងរៀនពូកែហើយដើម្បីឲ្យកូនមានចំណេះដឹងឪពុកម្តាយធ្វើយ៉ាងដូចម្តេចប្រឹងលុយរកលុយឲ្យរៀនមានលុយពីអ្នកឲ្យរៀនបើរកប្រឹកខ្វាន់ល្ងាចរោគตาអង្កោច្រោតឆ្នាំងមិនបានដូច្នេះមានតែតម្រូវឲ្យកូនជាទីស្រឡាញ់ម្នាក់ទៅគេអ្នកដែលមានសមត្ថភាព យ៉ាងណាមិញក្រោយពេលដែលរឿងជួសភ្លៀងកាន់តែធំទៅៗយើងងាកមកមើលរឿងអ្នកនាងហិនច័ន្ទនិរតអ្នកនាងបានបង្ខុសសារដល់គូឱ្យចាប់អារម្មណ៍មួយដោយលើកឡើងថាគឺសុកចិត្តបៀមតុកហាស្ដីហើយនៅក្នុងនោះនាងបានបង្ខុសសារអគុណដល់ប្តីសំឡាញ់របស់ខ្លួនថាអគុណសម្រាប់ការលើកទឹកចិត្តនិងដែលនៅក្បែរអូនរហូតមកការលើកឡើងរបស់អ្នកនាងហិនច័ន្ទនិរត ដោយមិនពាក់ព័ន្ធនិងប៉ះពាល់ជាមួយនឹងក្រុមគ្រួសារឬក៏អតីតគ្រួសារនាងបានបន្តបែបនេះធ្វើឲ្យแฟนแฟนជាច្រើនផ្ទុះនឹងការចាប់អារម្មណ៍យ៉ាងខ្លាំងយ៉ាងណាមិញក្រៅពីដែរເຄញប្រពន្ធលึกឡើងបែបនេះនឹងរសនៅបានភាពកក់ក្ដៅតែມັນថាតាំងតាំងតែពីតូចនឹងបានប្តីពលពាកឲ្យแฟนแฟนនឹងរំភើបចិត្តចំនួនហិនច័ន្ទនិរន្តកាលពីយុគមិញនេះ លោកディ ਪ េកក៏បានបង្ហោះពាក្យស្លោកមួយឃ្លានៅលើកណននៃ TikTok របស់ខ្លួនដោយដាក់ caption ថា2023ចូល2024ស ਾਲ ភាររាជមួយនឹងសូមអូនកំប្រួយយើងនឹងកសាងគ្រួសារឲ្យបានល្អនឹងដោយឃើញបែបនេះ fan fan ហិនច័ន្ទនិរតរំភើបចិត្តចំនួនាំគ្នា comment ប្រងព ්‍රී តនៅក្នុងនោះអ្នកខ្លះលើកឡើងថាជួយមើលថែ idol ខ្ញុំឲ្យបានល្អផងគាត់ឯកានិងខ្វះភាពកក់ក្ដៅតាំងពីតូចមកម្ល៉េះសង្ឃឹមថា បងប្អូននឹងមើលថែគាត់នឹងឲ្យបានរត់តែប្រសារពាក់ព័ន្ធជាមួយនឹងរឿងនេះដោយចំណរពលរមានីមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា